់គ្នាយើងទាំងអ្នកដែលកំពុងមើលនឹងមករៀនជាមួយលោកគ្រូគ្រូនឹងនាំយើងរៀនណាយើងស្ដាប់លោកគ្រូមួយហើយយើងហាត់តាមលោកគ្រូមួយហើយយើងឆ្លោតទៅតាមអ្វីដែលគ្រូសួរអញ្ចឹងហីបាទយើងរៀនទៅចេះដឹងស្ដាប់ទៅចេះដឹងការរៀនពាក្យកហំណានពាក្យកហំណានពាក្យទីក្នុងអំណានពាក្យនេះសភើពុំគេឲ្យកូនងងអានថាបើណាអើកូនជាអានវិបាកជាពិសេសពាក្យដែលយើងប្រើជាមួយបលីសំស្ក្រឹតអីចឹងទៅនៅក្នុងនេះគ្រូសរសេរជាការហាត់សរសេរបងណាអញ្ចឹងពេលបើលោកគ្រូបើកូនចម្លងតាមលោកគ្រូកូនសរសេរវាចំនួន3ដងវិន័យវិន័យវិន័យបើគាត់តាមសុភ័យពុំគឺគាត់អានថាបងណាចឹងមានវិន័យ3រៀនឧទាហរណ៍សរសេរមកចឹងហ៎វិន័យយើងគឺសេមកវិវិណៅសង្យោគយោហើយវិវិណៅសង្យោគយោហើយមកទៀតសម្រាប់3ដងអញគូនខាន15នោះប្រហែលតែខ្មៅឲ្យកូនឆាប់ចេះតែចាំកូនមួយអញបានតែប៉ុណ្្នឹងទេតោគឺគូនអ្នកតទៅទេបាទអញ្ចឹងមានតែគូអានថាឥឡូវគូនអានមើលចាំមកសំខាន់កូនឆាប់ជុលអ
នេះទៅយើងវិញវិញទៅកាត់យកតែខ្លះខ្លះទេមកល្មមកូនហានហើយឆាប់យល់ណាចាំមានយៀតមានយៀតនាមនាមសំដាប់ងប់សំដាប់ងប់រងយៀតរងយៀតរឹកពីតែមួយពាក្យដកឃ្លាមួយពាក្យដកឃ្លាមួយពាក្យដកឃ្លាអញ្ចឹងណាមានន័យថាសម្ដាប់ងផងមានន័យថារបៀបក៏អាចមានន័យថារឹកពាក្យអញ្ចឹងពន្យល់ន័យរបៀបមួយមួយទៅអញ្ចឹងកាលណាគេនិយាយគាត់ឯងមានមារយាទអត់ល្អបើគេបានន័យថាខ្លួនហ្នឹងអត់ជារៀបរយទេជំនាញជំនាញហ្នឹងណាតើមិនសុភាពមិនចេះឲ្យលំទៅឬក៏ជំនាញរបស់នៅយើងហ្នឹងវាអត់ស្អំស្អំរួមអញ្ចឹងហ្នឹងឯងមារយាទទៅមានន័យថាអញ្ចឹងបាទហើយដល់វិញមកគាត់បងបងតាគាត់ហើយយាយពីមិនមែនកូនទាំងអស់ទៅតែចេះអានទេកូនណាដែលអត់ចេះបកកអត់ចេះអានទេអត់ចេះបកកទៀតគូគ្នាឬក៏គូមួយទៅគូភ្លាមភ្លាមតែបើគូបកកហើយតែខ្វាច់ខាយចាំណាពេលលឺគូបកកឲ្យស្ដាប់ហើយប្រឹងខាងឲ្យចាំភ្លាមភ្លាមហើយលោវាភ្លេចទៅវិញទៀតណាហើយលោវាភ្លេចទៅវិញទៀតសម្រាប់កូនណាដែលទៅទៅនេះហើយពីពីនេះបាយលីណាខាងចំទៅទៅទីសាធារណៈទីសាធារណៈនាមនាមកន្លែងតែមិនមែនកន្លែងតែមិនមែនជាកម្មសិទ្ធិជាកម្មសិទ្ធិរបស់នៅណាម្នាក់លើដបោបាយមានអសអនៅលើដបោយ៉ាងអូនោះអសមានបាយត្រូវការទៀតអសស្មុកពីពីអាឡាមិញមើលតាចាំតោះតា
ហាក់មកច្រើនសាធារណៈទៅនឹងអសាធារណៈជំនឿមែនសាធារណៈសាធារណៈទួយបងវាដាក់តែអត់មកទេដាក់តែអត់មកទេណាទួយនឹងអសាធារណៈចា៎ខោវេវេចនាសត្វខោវេវេចនាសត្វកោវេកោវេបាទបានន័យថាវេវេចនាសត្វនោះគឺជាក្រុមពាក្យទាំងឡាយណាក្រុមហ្នឹង4 5ពាក្យហ្នឹងក្រុមពាក្យទាំងឡាយណាដែលមានន័យដូចវាអាចប្រើជំនួសគ្នាបាទក្នុងដែនមួយច្បាស់លាស់អត់ទៅពីទៅពីទេគាត់ណាក្នុងតែមួយច្បាស់ច្បាស់រាល់ក្នុងតែមួយកំណត់ទៅតាមបរិបទរបស់វាឧទាហរណ៍ទីទីដូចយ៉ាងដែរអត់ដូចមិនចឹងហ៎ចុះម៉ូតូទីសាំងមិនដូចទេដល់ពេលយើងនិយាយម៉ូតូញ៉ាំស្ដាំវាដូចអត់ត្រូវត្រូវឃើញហ៎តែបើយើងនិយាយពីទីបាយឬក៏ញ៉ាំបាយអានោះអាចជំនួសគ្នាវាអានគាត់ថាវាមិនត្រូវរស់មែនណាបាទវាមិនត្រូវត្រូវរស់ហើយចូលអឺផ្អាងកំស៊ីបានន័យថាមកវិញបាទប្រាំងកង់ទីដល់ពេលយើងប្រើប្រាំងកង់ប្រាំងកង់ញ៉ាំក៏អត់ចេញដែរក៏អត់ត្រូវដែរឃើញទេអញ្ចឹងពាក្យខ្លះវាដូចជាតែពេលណាមួយតែប៉ុណ្ណោះនៅទីកន្លែងណាមួយប៉ុណ្ណោះដូចគ្នាគ្រប់ពេលទេវាអត់ដូចគ្នាគ្រប់ពេលទេដូចវត្តណានៅផ្ទះជាកូនវត្តគ្រូនៅសាលាជាតណាគេជាកូនតើឃើញទេខុសពីគ្នាដែរអត់ប្របាកទេបើនេះប្របាកដូចថាវាដូចគ្នាតទៅពេលខ្លះហើយយល់ទេវាដូចគ្នាតទៅពេលខ្លះហើយនៅក្នុងដែនកំណត់មួយច្បាស់នោះវាមិនមែនចេះតែជំនួសគ្នាបានទេអញ្ចឹងគេសួរគេមានលក្ខណ្ឌដូចឆ្លងអញ្ចឹងចង់សួរគេមានលក្ខណ្ឌតែឆ្លើយប្រហែលខុសកម្រិតឆ្លងហើយណាអញ្ចឹងគេមានបញ្ញាគេដាក់លក្ខណ្ឌយើងមកដឹងលក្ខណ្ឌគេគឺត្រូវទេតោះអ្នកចេះឲ្យឆ្លងអ្នកសួរគេបានចេះតោះអញ្ចឹងទូនមានកូនមានបើទៅទូនៅទូនគេប្រកបចូលគ្នាណាតែអាចធ្វើចេញឬតែទូដល់ពេលសរសេរសាក់តាមអានយូខោយូខោអញ្ចឹងទូនមានទូនមានហើយចេញទៅចេញទេហើយតែបន្តែទៅមកទេខោប្រដៅប្រដៅអបរំអបរំណែនាំបងនឹងកន្លែងនេះមានន័យដូចគ្នាបាទតើតោនឹងការណែនាំការអប់រំការបដៅទទួលអានបញ្ចប់ទូនមានប្រដៅអប់រំណែនាំតោនមានប្រដៅអប់រំណែនាំបាទតែកែវជាថាលឺណាកុំទៅលកាន់អីសេមកហាត់អានទៅណាដាប់ដើម្បីដឹងហើយហាត់ឲ្យចេញណាថាឲ្យទៅយូរទៅងៅសាទីសាសាប់នឹងពាកអត់មានទាំងទេតុំតុំតុំបាទដោយសារគូគេទេកាត់ណាតុំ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 បាទនេះក៏អញ្ជើញនេះគុនតោះចឹងសាទីសាសាប់តុំតុំបាទតោដាក់តអ៊ំនិងតោដាក់តអ៊ំណាជាគូអើអានថាអ៊ំអ៊ំដូចគ្នាចឹងតែគេអានទឹកនឹងសទឹកដូចបាទសមួយសាទីសាក់សាក់ត្រូវហើយត្រូវហើយបើអានតាមលោកគ្រូត្រូវសាក់ទីសាក់សាប់បើអានសាក់ទីសាក់អត់ទៅអត់ទៅតាមអសអីយើងសាក់ទីទៅហើយយើងអានសាក់មួយទៀតហើយអានសាក់ទៀតឃើញទេអានសាក់ទីវាលើអសគេបាទ
តូអឺតុំតូបាទយើងហាតូដាក់សអមណាតាមពេលអញ្ចឹងហាខោមានលីតូដាក់ស្រាប់អមយើងគ្រប់អសអសិនគុណនាងគុណនាងទីដីពីជ័យទីដីពីជ័យនៃថាវាខុសពីជ័យផ្សេងពីជ័យណាអូទីហោផ្លែឈើតុំអូទីហោផ្លែឈើតុំផ្លែឈើតុំគឺដាក់ស្រាប់អមគុណណាផ្លែឈើតុំគឺដាក់ស្រាប់អមតុំតុំគឺតោស្អំគូណាយើងអានតាមពុទ្ធអោតោតុំតុំតុំកិរិយាកិរិយាស្ថិតនៅលើត្រនំស្ថិតនៅលើត្រនំបាទអញ្ចឹងមានពាក្យតុំមានពាក្យត្រនំត្រនំគឺកន្លែងដែលវាតុំហៅទៅតុបមែនទេឬក៏កន្លែងទៀតទៅក៏គេហៅថាត្រតំណងដែរតុំនៅកន្លែងណាណាអូទីហោអូសាតតុំលើចំឃើញសាតតុំលើចំឃើញអូសុំបារីងដល់ហ្នឹងទេគេមកគណាគណាគណាតាមនឹងគេតើត្រីលីលីសុលីណាអញ្ចឹងអានជាមួយសុលីសុលីអានផងចកផងយើងក៏អានជាមួយគ្នាដែរតោះហើយរួចយើងឆាប់ពីនេះអញ្ចឹងណា